្រីនេះជាផេតេឡេម្ដងថ្មីតេឡេសម្រាប់ម៉ូតូស្ដីនេះជាតេឡេម៉ូតូឥឡូវម៉ូតូហ្នឹងគឺថាតម្លើងហើយតេឡេហ្នឹងហើយបាទចុចឲ្យមើលណាវាមានប្រភេទមាន option នេះមានចុច lock ចុច unlock ដេកពីចងាយហើយបិទសម្លេងចុច lock នេះមានថាចុចទៅគេប៉ះទៅវាស្រែកហើយដេកឆេះអញ្ចឹងណាទៅពេលយើងចុច unlock វាវិញទៅបាទធម្មតាវិញទៅពេលយើងចង់គេប៉ះតែអត់ស្រែកទេហើយដេកឆេះខ្ញុំឲ្យរំខានវាអញ្ចឹងចុច unlock lock មួយហើយនឹងចុចបិទសម្លេងនិយាយតែតង់បិទសម្លេងបិទមួយបាទនិយាយថាធ្វើអីឡើងចេញហើយខ្ញុំកាច់សោមកខ្ញុំយកវាឡូតអញ្ចឹងហើយដេកឆេះទេដេកឆេះទេបាទខ្លាំងតិចអូខេអានេះហើយអីតែឡេនេះយើងអាចប្រើបាន3ឆ្នាំទៅ4ឆ្នាំយើងអាចដាក់បានម៉ូតូគ្រប់ធុនម៉ូតូទូទៅជា scopy អាសង zoom ឲ្យអញ្ចឹងបាទហើយចុចដេកពីចង្អាយបោះដេកចង្អាយមើលនេះមិនកាត់ខោទេនេះដេកបាទចុចមកបាទយកឆែអត់ direct ហ្មងឆែ direct ហ្មងណាចុចបាត់វិញចុចដេកចុចពីរដងដេកឆែបាទអត់ទេដេកឆែដងឆែឆែទីទីថាពោបាទនេះមានពីរកូនទៀតបាទចានមែនតើហើយតូចសូកាន់ចំនួនគួរសមបាទហើយរកជាបាននៅហាងជីងដាទេឡេការពារចោលលួចអញ្ចឹងណាបាទ